សួស្តីសូមស្វាគមន៍កាន់ឆាណែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតឲ្យចាំមើលអ្នកទាំងអស់គ្នាពីរបៀបបញ្ចូលលុយក្នុងប្រព័ន្ធមាតហ្វូនរបៀបកោសកាតបញ្ចូលលុយទៅក្នុងប្រព័ន្ធមាតហ្វូនគឺយើងកោសកាតហើយគឺយើងរបៀបបញ្ចូលលុយគឺយើងចុចផ្កាយ198ផ្កាយលេខកូដកាតដែលយើងកោសរួចហ្នឹងហើយចុចត្រង់ជ្រុកបន្ទាប់មកយើងចុចបញ្ជូនឬសញ្ញា Call មុននោះយើងនឹងបាន បាចូលលុយរួយរឹងហើយរបៀបឆែកមើលលុយដែលយើងបានបាចូលរួយនោះគឺយើងចុចកាយ097ត្រង់ជ្រុកហើយយើងចុចបាជូននោះយើងនឹងបានឃើញលុយដែលយើងបានបាចូលរួយហើយមួយទៀតគឺរបៀបឆែកមើលលេខទូសັບរបស់យើងរបៀបឆែកមើលលេខទូសັບរបស់យើងគឺយើងចុច99ហើយបាជូនឬក៏យើងចុចមួយទៀតគឺផ្កាយ99ត្រង់ជ្រុកហើយយើងចុចបាជូនឬក៏មួយទៀតគឺយើងចុច កាយ83ទងជ្រុកហើយយើងចុចជូនលេខមួយនឹងយើងប្រើមួយណាក៏បានដែរយើងនឹងឃើញលេខទូរស័ព្ទរបស់យើងពីក្រុមហ៊ុនហើយមួយទៀតគឺរបៀបអផ្ដាច់សេវាកម្មដែលតែងតកាត់លុយរបស់យើងដោយមិនដឹងខ្លួននោះយើងអាចចុចកាយ1200ទងជ្រុកហើយយើងចុចជូននោះយើងនឹងបានកាត់រាល់សេវាកម្មដែលតែងតកាត់លុយរបស់យើងដោយមិនដឹងខ្លួនអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀប បច្ចុប្បន្នលុយតាមកាតកោចជាមួយនឹងប្រព័ន្ធមាតហ្វូនគឺសំចប់ត្រឹមនេះសូមអ្នកនរគ្នាជួយចុច Subscribe និង Like និងក្រុមវីដេអូនេះផងសូមអរគុណ